ពេលមកត្រទស្សនិកជនដែលឡាយយើងទៅមើលការអភិវឌ្ឍនៅតំបន់ព្រំដែននៅវិញពាក់ព័ន្ធជាមួយនឹងការសាងសង់នៅផ្សារព្រំដែនប្រជាដែលកំពុងតែសាងសង់ហើយក៏នឹងមានគម្រោងនៅក្នុងការបញ្ចប់ការសាងសង់នៅឆ្នាំ2022ខាងមុខ ផ្សារព្រំដែនកម្ពុជាប្រជាកំពុងចាប់ផ្ដើមសាងសង់ហើយគ្រោងនឹងបញ្ចប់នៅដើមឆ្នាំ2022ខាងមុខតាមអ្នកជំនាញថាផ្សារនេះមានសក្តានុពលខ្លាំងទី1ដើម្បីអនុវត្តតាមកិច្ចព្រមព្រៀងទ្វេភាគីផងនិងទី2ដើម្បីសម្រួលពលរដ្ឋឲ្យកាន់តែមានលទ្ធភាពរកស៊ីដោះដូរទំនិញផងព្រោះក្រោយពីមានការដាក់ដំណើរការផ្សារព្រំដែនកម្ពុជាប្រជាគឺជាកន្លែងដោះដូរនិងតាំងលក់ទំនិញរវាងបីប្រទេសរួមគ្នា កាលពីពេលថ្មីៗកន្លងទៅនេះឯកឧត្តមជីវតៃអភិបាលខេត្តកំពតបានអមដំណើរឯកឧត្តមប៉ាន់សុសៈរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មដើម្បីចុះពិនិត្យទីតាំងសាងសង់ផ្សារព្រំដែនកម្ពុជាប្រជាស្ថិតនៅក្នុងភូមិថ្កូវឃុំឫស្សីស្រុកខាងកើតស្រុកកំពង់ត្រាចខេត្តកំពតប្រធានសភាប្រជាកម្មខេត្តកំពតកែមលោកអុកញ៉ាហវណ្ណាបានប្រាប់ឲ្យដឹងថាផ្សារព្រំដែនកម្ពុជាប្រជាសាងសង់លើផ្ទៃដីទំហំ2ហិកតាខណៈដែលផ្ទៃដីគ
ាពទី2ក្នុងចំណោមខេត្តជាប់ព្រំដែនវៀតណាមបន្ទាប់ពីផ្សារគំរូព្រំដែនកម្ពុជាខេត្តត្បូងឃ្មុំតាមការរំពឹងទុកផ្សារព្រំដែនកម្ពុជាប្រជានឹងសាងសង់រួចនៅដើមឆ្នាំ2022ទីតាំងនេះគឺជាទីតាំងដែលយើងត្រូវធ្វើផ្សារព្រំដែនកម្ពុជាដែលរដ្ឋាភិបាលសម្ដេចហ៊ុនសែនលោកបានអនុញ្ញាតឲ្យខេត្តកំពតយើងមួយនិងខេត្តស្វាយរៀងមួយផ្សារនេះយើងធ្វើជាពីរជាន់ជាន់ដបតលដីមួយនិងជាន់លើមួយហើយនឹងបន្ទប់ធ្វើការមួយហើយនឹងឃ្លាំងមួយនៅខាងក្រោយហ្នឹងហើយនឹងមានផ្លូវឆ្វាត់ឆ្វាយហ្នឹងណាផ្សារនេះគឺថាសំខាន់ណាសក្តានុពលនោះគឺទី1ទំនិញរបស់កម្ពុជាយើងគឺយើងដាក់តាំងលក់នៅផ្សារនេះហើយទំនិញពីគីវៀតណាមក៏មកតាំងលក់នៅទីនេះដែរហើយចំណុចមួយទៀតដែលខ្ញុំមានសង្ឃឹមខ្ពស់នោះដោយសារតែខេត្តកំពតយើងវាអំណោយផលល្អផ្លូវទឹកក្នុងមានសភាពនិច្ចកម្មបានចុះ MOU 3ប្រទេសរួចហើយកន្លងមកហើយគឺកម្ពុជាវៀតណាមថៃគេហៅថាប្រព័ន្ធច្រករបៀងសេដ្ឋកិច្ចភាគអន្តបងអញ្ចឹងយើងបានចុះ MOU ជាមួយគ្នាហើយក្នុងការធ្វើក្នុងការដឹកទំនិញតាមផ្លូវទឹកនិងដឹកភ្ញៀវទេសចរតាមផ្លូវទឹកដោយឡែកខ្ញុំបានជជែកបានទៅចរចាជាមួយសភាពនិច្ចកម្មថៃសភាពនិច្ចកម្មថៃលោកនឹងបញ្ជូនទំនិញមួយចំនួននឹងដាក់លើផ្សារយើងដើម្បីគាត់ជាពាណិជ្ជកម្មខាងថៃនោះក៏គាត់មានកិច្ចព្រមព្រៀងទ្វេភាគីជាមួយភាគីវៀតណាមដែរអាយកដំប៉ាន់សុសាក់រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានស្នើទៅដល់អាយកដំអភិបាលខេត្តដូចជាអាជ្ញាធរមូលដ្ឋានគ្រប់ថ្នាក់និងអ្នកពាក់ព័ន្ធទាំងអស់ត្រូវជួយសម្រួលសហការឲ្យបានល្អជាមួយនឹងក្រុមហ៊ុនសាំងសុងដើម្បីធ្វើយ៉ាងណាពន្លឿនគម្រោងសាំងសុងនេះឲ្យសម្រេចលទ្ធផលជោគជ័យឆាប់រហ័សតាមគោលការណ៍របស់សម្ដេចនាយកនាយករដ្ឋមន្ត្រីឯកឧត្តមជូតៃអភិបាលខេត្តកំពតបានសម្ដែងការគាំទ្រសហការនិងសង្ឃឹមថាបន្ទាប់ពីសាងសង់រួចរាល់នឹងអាចធ្វើការដោះដូរទំនិញតាមព្រំដែនមានលក្ខណៈកាន់តែប្រសើរឡើងថែមទៀតពិសេសធ្វើឲ្យជីវភាពរបស់ពលរដ្ឋកាន់តែល្អប្រសើរ។